ព្រមិមចេតីមេត្រីចេះតែឆ្ងល់លោកថូមីនៅបន្ទប់ជាមួយស៊ូវីសារលថ្ងៃម៉ាច់ក៏អត់ឆ្លងកូវីដដែរដល់តាមប៉ុនប៉េតប្រាប់ថាចាថាតើមកពីមូលហេតុអ្វីនោះឥឡូវយើងតាមដានពរមិលលំអិតទាំងអស់គ្នា រ៉ៃមាត់បានដឹងរੂយហើយថាតារាជំរៀងស៊ូវីសាធ្វើតេស្តរកជំងឺកូវីដ -19 លើកទី1និងលើកទី2អវិជ្ជមានស្រាប់តែលើកទី3ទទួលបានយ៉ាងភញាក់ផ្អើលដោយរកឃើញវិជ្ជមានជំងឺកូវីដ -19 ដោយឡែកលោកថូមីដែលជាស្វាមីរបស់អ្នកនាងស៊ូវីសាបានធ្វើតេស្តរកជំងឺកូវីដ -19 លើកទី1លើកទី2លើកទី3អវិជ្ជមានទាំងអស់មានន័យថាពុំមានឆ្លងជំងឺនៅឡើយ ដោយផលិតផលបែបនេះហើយធ្វើឲ្យសម័យខ្លួនក៏ដូចជាអ្នកគមត្រុសមួយចំនួនមានការងើយឆ្ងល់ផងដែរខណៈពួកកេងនៅបន្ទប់ជាមួយគ្នារាល់ថ្ងៃនោះការពិពេលថ្មីថ្មីកន្លងមកនេះអ្នកនាងស៊ូវីសានិងលោកថូមីមានការអបសុខក៏បាន Live វីដេអូចាញ់ពីបន្ទប់សំលៀកបំពែរបស់ខ្លួនក្នុងអំឡុងពេលធ្វើចតាលិស តែប៉លនោះលទ្ធផលរបស់ពួកគេអវិជ្ជមានដូចគ្នាហើយរូបគេក៏ធ្លាប់បានបញ្ជាក់ប្រាប់អ្នកគាំទ្រផងដែរថាពួកគេមិនបានឆ្លងជំនឿនេះនោះឡើយលោកលទ្ធផលធ្វើតេស្តលេខទី3ប្តីអវិជ្ជមានប្រពន្ធវិជ្ជមានស្រាប់តែលោកថូមីសបានបង្ហោះសារជួនដំណឹងនិងបញ្ជាក់មូលហេតុជុំវិញរឿងនេះនៅព្រឹកថ្ងៃទី22មិនិវត្ត2021ថាសូមជំរាបទៅកាន់បងប្អូនឲ្យបានដឹងថា បើយនេះលទ្ធផល test លើកទី3ចេញមកហើយគឺភាររិយរបស់ខ្ញុំទទួលផលវិជ្ជមានមានផ្ទុកមេរោគ COVID-19 ចំណាយខ្ញុំបានអវិជ្ជមានមេរោគពេលនេះក្រុមគ្រូពេទ្យបានណូមយកភាររិយរបស់ខ្ញុំទៅព្យាបាលហើយចំណាយខ្ញុំនៅក្រុមគ្រូសាគឺធ្វើការឃុំខ្លួនឯងចាក់តားលេសនៅផ្ទះដោយគ្រូពេទ្យបានណូមយកសំណាក់ពីស្ម័យជាគ្រូសាខ្ញុំទៅពិនិត្យទាំងអស់លើកលែងតែខ្ញុំបាទ បានយកសម្ណាក់3លើករួចហើយគឺអវិជ្ជមានតាំងពីផ្ទះលើកទី1ដល់លើកទី3អ្នកផ្ទះខ្ញុំទាំងអស់គឺនៅផ្ទះជំនាញតាមដានរហូតដល់ពេលនេះតែម្ដងកតាដែលខ្ញុំមិនមានមេរោគនេះពេទ្យថាអាចមកពីកតាសុខភាពរបស់ខ្ញុំល្អខ្លាំងដោយមានគ្រុបឈាមអូមានអង្គតេកមានវាក់សាំងពីដង រួមសំជាមួយការហាត់ប្រានផងដែរតែខ្ញុំនៅតែធ្វើចតាល័យស័កខ្លួនឯង14ថ្ងៃទៀតក្នុងបន្ទុំតែម្នាក់ឯងនៅផ្ទះចំណាយភរិយាខ្ញុំគឺជាមនុស្សទី1នៅប្រទេសកម្ពុជាដំបូងគេដែលយកស umn ា3លើកតើពិនិត្យឃើញមានមេរោគនេះដូចនេះពេទ្យកោឯងពន្យល់បានថា អាចមកពីសុខភាពគាត់ល្អហើយមិនរោគនៅក្នុងខ្លួនតើបតែចਿੰញសញ្ញាពេលគាត់ចោះខ ساوي តែពេទ្យក៏លើកទឹកចិត្តគាត់ថាបើយកសំណាក់៣លឹងតើបឃើញមានវិជ្ជមានអញ្ចឹងគាត់អាយព្យាបាលឆាប់ជាបានលឿនសូមជូនពរអោយអូនប្រពន្ធសម្លាញ់ស៊ូវិសាឆាប់ជាអាងបានមកផ្ទះយើងវិញបានជួបកូនយើងជួបជុំចុងក្រោយបងចុង៥អោយអូនរឹងមាំឡើងណា មានបងប្អូនក្រុមគ្រួសារយើងគេរងចាំអូនជាហើយជាពិសេសមានបងប្អូនខ្មែរយើងជាច្រើនដែលស្រឡាញ់អូនគឺគេគ្រប់គ្នាបារម្ភពីអូនណាស់ We are love you Suvisa strong girl ចានេះគឺជាមូលហេតុមួយចំនួនដែលស៊ូវិសាឆ្លងកូវីដ19ហើយបែរជាលោកថាមីមិនបានឆ្លងដោយពេទប្រាប់ថា លោកថอมមីមានសុខភាពល្អរឹងមាំហើយមានប្រភេទក្រព छि មអូមានអង្គតិកោវាក់សាំងការពាររហូតដល់២ដងរួមផ្សំជាមួយនឹងការហាត់ប្រាណទៀងដូច្នោះកូវីដមិនអាចឆ្លងគាត់បានប៉ុន្តែលោកថอมមីក៏នៅតែធ្វើចិត្តាល័យសាក់ខ្លួនឯងមិនចេញទៅណាដើម្បីបន្តតាមដំណើរសុខភាពខ្លួនឯងបន្តទៀង ជាហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា